អញ្ចឹងតែបងប្រាចេញគឺថាចូលល្អជាវិញចេញថ្ងៃតសប្រកោវិញ្ញាសន្តោសូមមួយវិញ្ញាបាត់តោអើទៅនេះត្រូវតិចមែនលេងបងបាយឆាន់ហើយប៉ុណ្ណេះអត់ទៅសុទ្ធទៅសុទ្ធអត់ត្រូវឲ្យអត់ឲ្យបាយឆាន់នេះអត់ទេអត់ឲ្យលុយតែគុណនេនខាងកើតអើយស៊ីនោមអត់មានលុយ